បើសិនជាយើងយល់តិចតិចឬក៏យើងមិនច្បាស់មិនប្រកបយើងថាខ្ញុំអត់យល់ទេខ្ញុំស្ដាប់អត់តន់ក៏វីក្បាលហ្មងដើរចេញឬក៏យើងមិនដើរចេញប៉ុន្តែយើងឲ្យអ្នកផ្សេងគេមកជួយអញ្ចឹងហើយយើងស្ដាប់មើលថាតើអ្វីដែលយើងគិតដំបូងយើងគិតថាយើងលឺហ្នឹងគឺក្នុងន័យបែបនេះតែអ្នកដតីហ្នឹងគាត់លឺក្នុងន័យបែបហ្នឹងអត់អ្នកដែលគាត់ចេះជាងយើងគាត់បកប្រែឬក៏គាត់បញ្យល់យើងហ្នឹងតែស្តៀងជាមួយនឹងអ្វីដែលយើងគិតអត់ដល់ពេលដែលគេបញ្យល់មកស្តៀងជាមួយយើងគិតថាអូមិនខ្ញុំគិតអញ្ចឹងដែរប៉ុន្តែខ្ញុំមិនសូវជាប្រកបឬក៏បើសិនសូមគោរពជំរាបសួរពុកម៉ែបងប្អូនលោកតាលោកយាយអំពូមេមិញទាំងអស់ជាទីស្រឡាញ់រាប់អានសួស្តីបងប្អូនសិស្សនិស្សិតទាំងអស់ជាទីនៅក្រឡឹកខ្ញុំមួយរយៈធំហើយដែលមិនបានចេញជាវីដេអូនៅក្នុងបណ្ដាញសង្គមដូចជា Facebook ឬក៏ TikTok ក៏ដោយរួមទាំង Facebook ដែរគឺមិនបានចេញវីដេអូជាលក្ខណៈការជជែកលេងជាមួយគ្នាយើងអីទេក្រមហេតុផលគឺរវល់ច្រើនបាទការងាររវល់ឆ្លៀតអត់រួចដល់ពេលអញ្ចឹងទៅរវល់នេះបន្តិចរវល់នោះបន្តិចអញ្ចឹងណាអញ្ចឹងទៅมันបានធ្វើវីដេអូឆ្លើយឆ្លងទៅនឹងសំណួរដែលគ្នាយើងបានសួរច្រើនទេហើយមែនតើក៏ខ្ញុំទៅបានចេញមុខជជែកលេងជាមួយគ្នាយើងក៏ដោយប៉ុន្តែក៏បានធ្វើវីដេអូមេរៀនខ្លះដែរដូចថ្មីហ្នឹងគឺយើងបានចេញ1 2ដែរអញ្ចឹងនៅក្នុង YouTube ក៏ដូចជា Facebook អញ្ចឹងពួកយើងអ្នកដែលគាត់បានតាមដានគាត់នៅតែអាចថាទទួលបានវីដេអូមួយចំនួនពីខ្ញុំដដែលប៉ុន្តែជាការឆ្លើយនឹងសំណួរដែលគ្នាយើងបានសួរគឺខ្ញុំអត់បានធ្វើទេណាប៉ុន្តែថ្ងៃនេះខ្ញុំបដិញ្ញាថាឆ្លៀតធ្វើវីដេអូខ្លះសម្រាប់ចែកចម្លែកចំណេះដឹងមួយចំនួនដោយសារគ្នាយើងគាត់មានសំណួរហើយប្រហាក់ប្រហែលគ្នាសួរមកកាន់ខ្ញុំហើយក្នុងវត្ថុបំណងមួយគឺចង់បានវិធីសាស្ត្រនៅក្នុងការរៀនវិធីសាស្ត្រនៅក្នុងការបង្កើនចំណេះដឹងភាសាចិនរបស់គាត់អញ្ចឹងណាថ្ងៃនេះខ្ញុំលើកនៅសំណួររបស់គ្នាយើងមួយដែលផ្ដោតទៅលើការនិយាយការស្ដាប់និយាយនិងស្ដាប់ប៉ុន្តែតាមអ្វីដែលខ្ញុំបានសង្កេតភាគច្រើនគឺគាត់ផ្ដោតទៅលើការស្ដាប់ជាងការនិយាយមូលហេតុដោយសារការស្ដាប់គាត់អាចស្ដាប់បានរៀងច្រើនដែរការនិយាយគាត់អាចនិយាយបានរៀងច្រើនដែរប៉ុន្តែគាត់ស្ដាប់អត់សូវបានពួកយើងត្រូវចាំពួកយើងត្រូវបែងចែកថាការស្ដាប់មានន័យថាអ្វីដែលយើងជាអ្នកទទួលយើងទទួលយកមកនៅអ្វីដែលគេនឹងនិយាយអ្វីដែលគេចង់និយាយអញ្ចឹងហើយគឺយើងអាចគ្រប់គ្រងអ្វីដែលគេនិយាយបានទេគេនិយាយពេលខ្លះគឺយើងអត់ចេះអញ្ចឹងហើយទើបយើងពិបាកនៅក្នុងការស្ដាប់ដោយសារយើងជាអ្នកទទួលគេជាអ្នកបង្កើតឃ្លាខ្លងពាក្យពេចន៍ទាំងអស់នោះចេញមកអញ្ចឹងកម្រិតដែលគេនិយាយវាអាចខុសជាមួយនឹងកម្រិតដែលយើងអាចស្ដាប់បានអញ្ចឹងណាអាហ្នឹងវាធ្វើឲ្យយើងពិបាកនៅក្នុងការស្ដាប់ប៉ុន្តែចំពោះការនិយាយផ្សេងគ្នាដែរសិស្សខ្លះគាត់ថាការនិយាយចំពោះគាត់ស្រួលទេគាត់អាចនិយាយបានប៉ុន្តែដល់ពេលគាត់ស្ដាប់គេស្ដាប់បានតែសិស្សខ្លះគឺគាត់ស្ដាប់គេបានប៉ុន្តែគាត់និយាយមិនសូវបានមូលហេតុកាលណាយើងនិយាយថានិយាយមិនសូវបានក្រុមហេតុផលថាគាត់នៅរឹងដាឬក៏គាត់គិតអត់តន់អញ្ចឹងធ្វើឲ្យគាត់ពិបាកនៅក្នុងការរៀបពាក្យនិយាយប៉ុន្តែចំពោះសិស្សដែលគាត់អាចនិយាយបានដោយសារតែការនិយាយគឺយើងខ្លួនឯងជាអ្នកបង្កើតឡើងអញ្ចឹងនៅពេលដែលយើងរៀនបានច្រើនទៅយើងអាចបូកពាក្យរៀបពាក្យអីនិយាយបានទៅតាមកម្រិតដែលយើងអាចនិយាយអញ្ចឹងណាប៉ុន្តែខ្ញុំចង់បង្ហាញអំពីចំណុចមួយចំនួនដើម្បីជួយពួកយើងនៅក្នុងការស្ដាប់ភាសាចិនសម្រាប់យើងធ្វើការជាមួយជនជាតិដើមអញ្ចឹងណាដំបូងឡើយខ្ញុំថាចង់ទៅស្រាវជ្រាវមើលបន្ថែមទៅលើវិធីសាស្ត្រនៃការរៀនស្ដាប់ហ្នឹងប៉ុន្តែខ្ញុំគិតទៅពេលខ្លះអ្វីដែលគេរៀបរាប់វាអត់ដូចភាពជាក់ស្ដែងអ្វីដែលគេរៀបរាប់ថាទី1យើងត្រូវធ្វើអញ្ចេះទី2យើងត្រូវធ្វើអញ្ចេះវាអត់ដូចការអនុវត្តជាក់ស្ដែងទេគេរៀប10ចំណុចមកប៉ុន្តែដល់ពេលយើងទៅអនុវត្តជួនកាលបានតែមួយចំណុច2ចំណុចអញ្ចឹងខ្ញុំអត់បានទៅឆែកមើលទេប៉ុន្តែខ្ញុំនឹកភ្នែកទៅរកអតីតកាលវិញទៅរកថាតើពីមុនមកខ្ញុំជួបបញ្ហាខ្ញុំត្រូវធ្វើម៉េចដើម្បីឲ្យយើងអាចដោះស្រាយបញ្ហាដែលយើងស្ដាប់គេអត់សូវបានពីដើមមកខ្ញុំបញ្ហាស្ដាប់មិនជាចោតទេមូលហេតុដែលថាមិនសូវជាចោតដោយសារខ្ញុំរៀនច្រើនប៉ុន្តែយើងអនុវត្តតិចរៀនច្រើនមានន័យយើងរៀនពីថ្នាក់ទី1ភាសាចិនដល់ថ្នាក់ទី6ភាសាចិនវា6ឆ្នាំទៅហើយប៉ុន្តែអត់បានធ្វើការទេណាហើយយើងរៀនផ្សេងទៀតណាថ្នាក់ផ្សេងថ្នាក់បន្តនៅក្រៅនៅវិហារនៅអីផ្សេងទៀតតែនៅតែអត់បានធ្វើការអញ្ចឹងមានន័យថាខ្ញុំផ្ដោតទៅលើការរៀនសតតែម្ដង
រៀនពីក្មេងមករហូតដល់ធំអញ្ចឹងទៅដល់វ័យធ្វើការបានយើងចាប់ផ្ដើមចូលប្រឡូកបញ្ហាអីក៏មានដែរតែស្ដាប់អត់សូវជាបញ្ហាដែរដោយសារយើងចេះពាក្យច្រើនអញ្ចឹងគេស្ដាប់មកឮមួយពាក្យណាក៏យើងអាចយល់បានយល់ប៉ុន្តែពេលខ្លះយល់ឲ្យភាំងវាមានអញ្ចឹងយល់ឲ្យភាំងនៅពេលដែលយើងយល់ឲ្យភាំងយើងអត់តន់ឲ្យពេលវេលាហ្នឹងគឺទៅហើយព្រោះគេនិយាយទៅហើយអញ្ចឹងយើងចាប់អត់តន់បានអញ្ចឹងប៉ុន្តែមួយទៀតពេលដែលយើងស្ដាប់គេមិនមែនមានន័យថាពួកយើងត្រូវតែយល់គេបាន 100% ទេពួកយើងយល់គេបានត្រឹមតែ10 20បានទេប្រហែលជា 50% 60% ចាំមែនថាយើងយល់អំពីសាច់រឿងហើយមិនមែនមានន័យថាយើងនៅពេលដែលយើងភាសាចិនរបស់យើងមានកម្រិតណាមិនមែនមានន័យថាយើងសុទ្ធតែអាចស្ដាប់បានយល់បាន 50% គ្រប់សាច់រឿងទាំងអស់ទេប្រធានបទខុសគ្នាគេហៅ feel ណាមានន័យថាតំបន់ដែលយើងធ្វើនឹងខុសគ្នាស្ដាប់អត់តន់ស្ដាប់អត់ចាញ់អត់ដឹងគេនិយាយពីអីទេព្រោះទោះបីជាយើងរៀនយូរក៏ដោយឧទាហរណ៍ខ្ញុំដល់ណាបរៀនគេខ្ញុំរៀនភាសាចិនប៉ុន្តែពេលក្នុងទម្រង់ខ្លះក្នុងបែបផែនខ្លះក្នុងតំបន់ខ្លះឬក៏ក្នុងសាច់ការងារគេខ្លះអត់យល់ស្ដាប់អត់បានរហូតដល់ខ្ញុំបើសិនជាកូនសិស្សសួរថាខ្ញុំស្ដាប់អត់បានជួយស្ដាប់ឃ្លាមើលគាត់និយាយថាម៉េចតែខ្ញុំស្ដាប់មើលមកបន្តិចខ្ញុំថាអត់បានខ្ញុំអត់ចាំបាច់ត្រូវប្រឹងស្ដាប់ទៀតទេដោយសារសាច់រឿងនេះគឺខ្ញុំអត់យល់តែគេនិយាយអញ្ចឹងយើងពិបាកនៅក្នុងការដឹងថាគេចង់បង្ហាញអំពីអត្ថន័យអីអញ្ចឹងណាអញ្ចឹងតើតែយើងស្ថិតនៅក្នុងស្ថានភាពនោះដែរមិនអាហ្នឹងដោយសារតែកម្រិតដែរយើងទទួលស្គាល់ថាដោយសារកម្រិតយើងនៅមានកម្រិតអញ្ចឹងសម្រាប់ចិនដែលគេចេះឆ្អិនឆ្អៅគេស្ដាប់តែបន្តិចគេដឹងថាអ្វីដែលគេចង់និយាយហ្នឹងនិយាយពីអីហើយអញ្ចឹងណាតែបើយើងមិនទាន់ឆ្អិនអាហ្នឹងពេលខ្លះយើងត្រូវបត់ពិសោធន៍យើងត្រូវការពេលវេលាសម្រាប់ដកខាត់ខ្ញុំមកវិញនៅពេលដែលខ្ញុំធ្វើការហើយខ្ញុំស្ដាប់គេអត់បានមានរឿងរ៉ាវមួយចំនួនដែលយើងត្រូវអនុវត្តសាច់ការងារវាជារឿងសំខាន់ស្ដាប់អត់បានគឺចប់ពីព្រោះយើងធ្វើការគេហើយយើងស្ដាប់អត់បានគឺយើងចប់ហើយយើងពិបាកហើយយើងទៅមុខអត់រួចទេប៉ុន្តែយើងត្រូវដឹងថាមិនមែនយើងអង្គុយតែធ្វើការជាមួយគេទេមិនមែនយើងអង្គុយតែមានសាច់ការរហូតទេពេលខ្លះក៏អត់មានសាច់ការដែរអត់មានសាច់ការមានន័យថាពេលវេលាសម្រាប់ពេលវេលាជជែកលេងពេលនោះហើយជាពេលវេលាដែលយើងត្រូវដកខាត់ពេលវេលាដែលយើងត្រូវពង្រឹងសមត្ថភាពរបស់យើងខ្ញុំឧទាហរណ៍ថាពេលដែលខ្ញុំសម័យថយក្រោយណាពេលខ្ញុំទៅធ្វើការខ្ញុំស្ដាប់គេអត់បានពេលនិយាយហ្នឹងពេលខ្លះខ្ញុំបដិសេធថាខ្ញុំអត់យល់ហ្មងគាត់តែគេនិយាយពូក្នុងពេលហ្នឹងគឺកលៈទេសៈហ្នឹងគឺកលៈទេសៈដែលយើងត្រូវតែយល់ទើបយើងអាចធ្វើការបានអញ្ចឹងបើសិនជាយើងយល់តិចឬក៏យើងមិនច្បាស់មិនប្រកបយើងថាខ្ញុំអត់យល់ទេខ្ញុំស្ដាប់អត់តន់ក៏វីក្បាលហ្មងដើរចេញឬក៏យើងមិនដើរចេញប៉ុន្តែយើងឲ្យអ្នកផ្សេងគេមកជួយអញ្ចឹងហើយយើងស្ដាប់មើលថាអ្វីដែលយើងគិតដំបូងយើងគិតថាយើងលឺនោះគឺក្នុងន័យបែបនេះតែអ្នកដទៃហ្នឹងគាត់លឺក្នុងន័យបែបហ្នឹងអត់អ្នកដែលគាត់ចេះជាងយើងគាត់បកប្រែឬក៏គាត់បញ្យល់យើងហ្នឹងតែស្តៀងជាមួយនឹងអ្វីដែលយើងគិតអត់ដល់ពេលដែលគេបញ្យល់មកស្តៀងជាមួយយើងគិតថាមិញខ្ញុំគិតអញ្ចឹងដែរប៉ុន្តែខ្ញុំមិនសូវជាប្រកបឬក៏បើសិនជាយើងថាមិញអញគិតទៅអញ្ចេះឥឡូវបើគេមកអញ្ចេះសោះសំណាងហើយដែរអញមិនបថុយក្នុងការធ្វើអញ្ចឹងទៅអញ្ចឹងមានន័យថាយើងត្រូវទទួលស្គាល់សមត្ថភាពខ្លួនឯងអាហ្នឹងក្នុងន័យសាច់ការយើងអត់អាចថាបឡាំបកៅបានទេនៅក្នុងទម្រង់នៃការងារកាលណាយើងខុសហើយអញ្ចឹងណាអញ្ចឹងទម្រង់ទី1គឺយើងត្រូវទទួលស្គាល់បន្តមកទៀតពួកយើងត្រូវវឹកហាត់មិនខ្ញុំនិយាយថាក្នុងសាច់ការមួយគឺពួកយើងត្រូវច្បាស់លាស់ថាយើងស្ដាប់បានឬស្ដាប់មិនបានប៉ុន្តែមានពេលវេលាខ្លះគឺជាពេលវេលាដែលមិនសាច់ការពេលវេលាមិនសាច់ការគឺជាឱកាសសម្រាប់ការដកខាត់របស់យើងឧទាហរណ៍ថាចប់ពីការអញ្ជើញហ្នឹងណាម៉ោងសម្រាប់ហ្នឹងមិញខ្ញុំស្ដាប់បានដែរប៉ុន្តែខ្ញុំមិនសូវច្បាស់ឬក៏យើងអាសានិយាយលេងជាមួយគេដើម្បីបណ្ដោះភាពស៊ាំរបស់យើងភាពស៊ាំជារឿងសំខាន់ពេលខ្លះយើងចេះច្រើនហើយអ្នកខ្លះគាត់ចេះពាក្យអ្នកខ្លះគាត់រៀនចប់សភៅ3 4 5ក្បាលប៉ុន្តែគាត់ទៅធ្វើការឲ្យគេគាត់ស្ដាប់គេអត់បានអាហ្នឹងដោយសារតែស៊ាំយើងអត់ស៊ាំជាមួយតង់របស់គេយើងអត់ស៊ាំជាមួយនឹងល្បឿននៃការនិយាយរបស់គេខ្ញុំឧទាហរណ៍ទៀតហើយបើសិនជាពួកយើងធ្លាប់បានស្ដាប់ខ្ញុំពីដើមមកគាត់អាចនឹងគិតថាខ្ញុំនិយាយរឿងដដែលប៉ុន្តែវាជាបទពិសោធន៍សម្រាប់អ្នកដែលគាត់មិនធ្លាប់បានស្ដាប់ខ្ញុំពីមុនមកខ្ញុំធ្វើការនៅក្រុមហ៊ុនជីកសិកម្មខែទី1ខ្ញុំដាក់ពាក្យជាអ្នកបកប្រែណាខែទី1គេឲ្យខ្ញុំចុះខេត្តពេលដែលខ្ញុំចុះខេត្តជាមួយនឹងជនជាតិចិនម្នាក់ដែលគាត់មកពីតំបន់គាត់មកពីប៉េកាំងគេចាត់ទុកថាជាភាសាផ្លូវការជាតំបន់ដែលមានការលើកដាក់សម្លេងផ្លូវការរបស់ជនជាតិចិននៅពេលដែល
anh ấy trong lưu từ kia đã trong còn mình chụp đấy sầm ép bọc col rồi có nẹt này bằng hai luồn rồi có bằng hai sầm lên được nông bản anh cái hộp lâu ca bảo rọt và thì họ dừng dậy bỏ tủ tôi được có bỏ về trụ bảo rọt cái gió nè miền lực ca lực đã sầm lấy được có pizza nèไปcắn từng gì cái prao chia pizza cold bị bố cana tài đầm bon xanh xanh thế này ca lực đã sầm lấy ca gì cứ khóc khóc nè chẳng cái thời ca standard luôn mùi chẳng nèไปcắn cứ chia cái chặt tộc ta chia standard bậc kề chẳng này chẳng ở trên chia trên đây nhom thu ca chỉ mỗi quát cứ chia trên chia trên này mò piไปcắn chẳng ca lực đã sầm lấy ca gì bậc cấp xén không pi trên chiết chân mà chấm nuốt đây còn mò pi Quảng Tông còn mò pi Quảng Châu còn mò pi Chảo Châu ấy chẳng tận hai đấy mà nhom vậy chẳng bên này ta ở trên chiết chân đấy còn mò pi Quảng Châu còn mò pi Quảng Tông ấy đó còn miền phía sau bao quát xây mùi ở thì đôi cả tàng như hai cả tàng nó cắt thuần đấy hết rồi Quảng Tông họa đó hay là pe hát còn riêng cọng ngữ miền này cọng ngữ chỉ phía sau tivi bọc quạt chấm có tuyệt đôi chỉ dừng đại dương miền phía sau khmái hai dương riêng phía sau cọng ngữ chẳng cứ dương miền dương trẻ được cái này dương trẻ dương miền phía sau đàm mối dương miền phía sau thì bị chẳng càng gì bao quát cho mỗi nó càng gì bao dương cứ được cái này bên đấy rồi miền này pe cán cứ quạt phía sau đàm bao quát tầm đó cứ pe càng cứ càng bảy chín đó chẳng cứ quạt pra phù thông hùa phía sau chân cọc ngữ chẳng càng gì bao quát cứ standard chẳng chương của bạn standard nó pe là chẳng bỏ mò bánh cứ nó pe này nhóm thua ca chỉ mới có tàu vốn cứ nhóm snap có đặt bàn còn dễ cái nhóm snap bàn này snap bàn tiền pia snap bàn tiền clear snap bàn rồi hốt trong đặt chất hàng trong chỗ bay pe nó thấy cho thật hại nhóm chạm bán cứ nhóm cho tờ bạch đập bòn pe đắng tới thua ca bàn pi ngái mà ngái pi ngái thì pi nó nhóm của ngày thì mỗi nhóm cái thằng bài tập bàn mà ngày chắc nhóm ngày thì pi nó tập ba thứ cam cái này giấy sẽ cái nhóm snap bàn là bên nhóm kết luôn ai như thế tập lọp tới với nhóm đã bị chỗ bay nhóm thời cả tê của nhóm snap kiệt bàn sao bàn đấy nơi ngày thì bay nơi ngày thì 4 nơi ngày thì 5 của dân chọc hạt của nó 5 ngày trong snap cọt bàn snap bàn rồi hốt pi còn giấy sắp cái nhóm ai vô phải còn giấy bị PA cái lấy nó trong mình chạy bị cái dân tha thiệp xòm tên năng bạ giả cả thiệp xòm tên năng phía xa ca lực đã sầm lây là bươn rồi bỏ đầy cu để dương cặp bông dây dùm muối đó vì chỉ đường sầm khăn dương thợ cà phê về lìa bà sen được dương là miền cầm rạch phía xa năng hiện sáu chấn ca tiêm tia ở miền thiệp xòm dùm muối năng bạ giả cả bao giờ nó về ai năng hiện du đài đôi trong chắc trong miền cư tràn trong riêng bán tràn đài chấn trong ai bẩn xòm dùm muối năng bạ giả cả dùm muối năng tông đó tầm mà tịch của dương rọp tới thèm ngày buồn ngày chập đam mê rộng tha để đối diện sạp bàn làm ngày khi dân sạp bàn hiện cua sắm dân thợ cà phê về lên một ngày pi ngày tiết dân đọc hạt vô tầm đó còn nay bên cạnh này khác tiết cứ dân sạp ăn bán tụi bây giờ dân prang sạp dạng ná rồi cà phê về lên du bên á có dân sạp bàn đã cầm hạt phò thá quạt để gì phía xa cọt ngư nó ấp chắc bát tầm đó cọt ngư nó phụ thống hòa bây giờ dân có bông riêng nỉ hảo mà vừa hẳn hảo xe nỉ nó vừa gì hẳn hảo nỉ treo sao mà anh ấy cứ phụ thống hòa đó pe Quảng Tông hòa chân cả tăng nè Chảo Châu nó này kể Chảo Châu nó được chia nhưng là cái chiêu chân cái chiêu chẳng bên đây nắp xanh cái này chứ cứ dân sắp có ban tây nẹt lá con gì phụ thông hoa nó dễ cọt ngư nó bàn tay con lia mà hồn lia chừng môi là phía xa đau bao quạt là hồn chứ dân sắp mấy cái sắp bàn này trong lo thua ca chừng môi ở crom chân chết chân đại quạt thua ca bằng nằng tay quạt ở miền phía xa đau bao quạt nắng hơi quạt hiện chả nát từ tiền ở dụ học ở dụ hà dụ anh chắc hay quạt ở sau chơi hà phía xa cọt ngư chắc nó bây giờ dân vậy mới quát đau bàn tì to tay mình chân chết chân được khi nắng quạt bọ prai dương mà mình quạt bọ prai chơi phía xa cọt ngư dương sạp bàn dính vô là bà tại sao quạt vậy tràn hay quạt ở sau bàn trên cho các chẳng phía xa cọt ngư bao cốt con mình lọ đây chẳng dương của bạn nó không cả sạp nó cả nàyแบบนั้นvà đây là sân chỉ quạt riêng rồi có quạt pra nó cứ cọt ngư hói chẳng dương còn là thợ cà phê lên làm bay mình xôm chỉ môi năng ở đây để quạt lực lang mình xôm chỉ môi năng cả lực đã sầm lên mình xôm chỉ môi năng là bươn này còn chế nó cứ dương trai pt chứ và không cả đấy để bùi dương miền cực trời tại bà xin chỉ bùi dương sao nhầm đòn hắn biết gọt sao mình sâu mình sâu mờ mình sâu sợ đạn tao bùi dương ban ấy từ xôm dùng mình cả sợ đạn bùi mình là không luôn dương á ăn miên ấy sao thì sao chân bùi dương mình mà chập bàn này hay kịp hở là bảo pan này đập bên chẳng dương sợ đạp kẹt ban tề nè chẳng to tại dương phía diêm
ប្រើប្រាស់ពេលវេលារបស់យើងហ្នឹងទៅដកខាត់ប្រឹងរៀនប្រឹងសូត្រប្រឹងអានប្រឹងទិញប្រឹងស្ដាប់បានពួកយើងអាចស្ដាប់បានហើយមួយទៀតឧទាហរណ៍ថាពួកយើងកំពុងតែរៀនជាមួយនឹងអ្នកណាក៏ដោយគ្រូណាក៏ដោយធម្មតាគេរៀនគេមានអត្ថបទឬក៏សន្ទនាពួកយើងអានមើលពួកយើងអានអត្ថបទហ្នឹងហើយពួកយើងយល់អត់ពួកយើងយល់ថាអូខ្ញុំយល់ហើយអានេះអូខេយល់ហើយមានន័យថាកម្រិតរបស់យើងយល់បានបើយល់មិនទាន់បានទេពួកយើងគិតមើលយើងគិតមកអានេះប្រហែលជាអាចមានន័យចាស់នេះមានអាចមានន័យចាស់អញ្ចឹងបន្ទាប់ពីគ្រូរបស់យើងបកមកតើត្រូវជាមួយអ្វីដែលយើងគិតអត់អានេះគឺជាការរៀនបណ្ដោះពាក្យដែររៀនក្នុងការស្វែងយល់ពាក្យពីព្រោះដូចខ្ញុំនិយាយមុនអញ្ចឹងថាពេលខ្លះមិនមានន័យថាពួកយើងស្ដាប់គេយល់ 100% ទេអត់ទេពួកយើងស្ដាប់គេពេលខ្លះយល់បាន 50% 40% ឬក៏ 60% ប៉ុន្តែប៉ុណ្ណឹងគឺយើងចាត់ទុកថាយើងអាចនឹងរីកចម្រើនបានតទៅទៀតអញ្ចឹងណាបើសិនបើយើងស្ដាប់គេបាន 20-30% ចឹងវាតិចអញ្ចឹងយើងអត់អាចយល់អំពីអត្ថន័យនៃរឿងរ៉ាវទាំងអស់ហ្នឹងបានទេណាចំណុចនេះខ្ញុំនិយាយថាសរុបមកវិញអ្វីដែលខ្ញុំចង់លើកឡើងខ្ញុំចង់និយាយថាចាថាបើសិនបើយើងខ្សោយក្នុងការស្ដាប់វាមានលក្ខខណ្ឌទី1គឺពួកយើងខ្សោយពាក្យអត់សូវចេះពាក្យច្រើនអញ្ចឹងយើងស្ដាប់គេក៏ស្ដាប់បានដែរហ្នឹងចំណុចទី1ចំណុចទី2គឺដោយសារតែជនជាតិចិនដែលយើងធ្វើការជាមួយនោះយើងអត់ទាន់ស៊ាំជាមួយភាសាហ្នឹងយើងអត់ទាន់ស៊ាំជាមួយបរិយាកាសអញ្ចឹងយើងត្រូវការពេលវេលាចំណុចទី3គឺអាចថាគាត់ប្រើប្រាស់ភាសាហ្នឹងលាយឡំឬក៏ការលើកដាក់សម្លេងរបស់គាត់ខ្ញុំមិននិយាយថាគាត់មិនល្អទេប៉ុន្តែគាត់ថាគាត់ខុសពីអ្វីដែលយើងកំពុងរៀនអញ្ចឹងក៏ជាហេតុផលធ្វើឲ្យយើងពិបាកនៅក្នុងការស្ដាប់គាត់ឲ្យបានច្រើនដែរយល់គាត់ឲ្យបានច្រើនដែរអាហ្នឹងក៏ជាចំណុចមួយដែរអញ្ចឹង3ចំណុចហើយចំណុចផ្សេងទៀតក៏អាចផ្សាយផ្សំគ្នាហ្នឹងពួកយើងគិតបន្ថែមដោយខ្លួនឯងសម្រាប់ខ្ញុំជាសារលើកទឹកចិត្តគឺខ្ញុំសឹងនិយាយខ្លីថាពួកយើងកុំគិតច្រើនទៅលើថាស្ដាប់បានឬក៏ស្ដាប់មិនបានប៉ុន្តែពួកយើងត្រូវព្យាយាមដោះខាត់សមត្ថភាពរបស់ខ្លួនឯងបើពួកយើងខ្សោយស្ដាប់ព្យាយាមស្ដាប់ខ្សោយអានព្យាយាមអានខ្សោយនិយាយព្យាយាមនិយាយខ្សោយកន្លែងណាព្យាយាមកន្លែងហ្នឹងពួកយើងថាស្ដាប់ណែណាស្ដាប់គ្រូបរិញ្ញាស្ដាប់ចម្រៀងភាសាចិនស្ដាប់មេរៀនផ្សេងតាម YouTube តាមអនឡាញតាមណាខ្ញុំឃើញច្រើនណាស់ពួកយើងបច្ចុប្បន្នគឺអ្នកដែលរៀនភាសាចិនបច្ចុប្បន្ននេះគឺល្អប្រសើរជាងអ្នកដែលរៀនចំនួនមុនឆ្ងាយពីព្រោះយើងមានបណ្ដាញសង្គមយើងមាន YouTube Facebook ហើយមានអ្នកចាំចែករំលែកភាសាទាំងអស់ហ្នឹងតាមបណ្ដាញសង្គមទាំងអស់ហ្នឹងច្រើនដែលធ្វើឲ្យពួកយើងមានជំរើសច្រើននៅក្នុងការរៀនខុសអំពីអ្នកមុនដែលគាត់ពឹងទៅលើសភៅកាសែតក៏មិនមានស្ដាប់ចង់រៀនស្ដាប់ក៏ពិបាកណាបើនិយាយគឺអត់មានដៃគូសន្ទនានិយាយតែខ្លួនឯងស្ដាប់តែខ្លួនឯងប៉ុន្តែបច្ចុប្បន្នពួកយើងធ្វើការផងណាពួកយើងមានអ្នកដែលគាត់ចេះភាសាចិននៅតាមបណ្ដាញសង្គមអីផ្សេងអាចអនុវត្តអីចោះឡើងបានទៀតអញ្ចឹងពួកយើងមានជំរើសច្រើនអញ្ចឹងខ្ញុំគ្រាន់តែលើកទឹកចិត្តថាខ្សោយកន្លែងណាប្រឹងកន្លែងហ្នឹងហើយមែនតើទៅសឹងនិយាយថាមិនបាច់ចាំខ្វល់ថាយើងខ្សោយអីប្រឹងអីទេគឺយើងដឹងថាតើមេរៀនឬក៏សប្តាហ៍ប្រចាំថ្ងៃហ្នឹងពួកយើងបានរៀនអ្វីថ្មីពីភាសាហ្នឹងនៅតើពួកយើងចេះបានមួយពាក្យថ្មីទេតើពួកយើងចេះបានមួយឃ្លាថ្មីទេតើពួកយើងបាននិយាយមួយម៉ាត់នៅតើពួកយើងបានស្ដាប់ឮសំឡេងភាសាចិនដែលគេបាននិយាយខ្លះនៅពួកយើងបន្តអនុវត្តបែបហ្នឹងពីមួយថ្ងៃទៅមួយថ្ងៃមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំព្រិចដល់2 3 4ឆ្នាំចេះរត់តែច្រើនអញ្ចឹងណាឱកាសការងារក៏វាកាន់តែច្រើនទៅតាមហ្នឹងចឹងមានប៉ុណ្ណឹងចែករំលែកប៉ុណ្ណឹងនិយាយរឿងវែងឆ្ងាយទៅតិចប៉ុន្តែដោយសារខ្ញុំចង់បង្ហាញអំពីបទពិសោធន៍ផងហើយនឹងលើកទឹកចិត្តឲ្យពួកយើងបានបន្តប្រឹងរៀនជាមួយអ្នកណាក៏បានបើសិនជារកអ្នកណារៀនមិនបានអាចមកជជែកជាមួយខ្ញុំបានយើងមានថ្នាក់ភាសាចិនអនឡាញមួយចំនួនអាចថាពិចារណាបានបើសិនក្នុងករណីដែលពួកយើងចាប់អារម្មណ៍ណាអាចតាក់ទងមកខ្ញុំបានតាមរយៈ Facebook លេខទូរស័ព្ទឬក៏ Telegram ហើយចំពោះសភៅភាសាចិនមួយចំនួនក៏យើងមានលក់ដែរណាអញ្ចឹងបញ្ចប់វីដេអូនៅប៉ុណ្ណឹងហើយយើងចាំជួបជជែកគ្នានៅវីដេអូក្រោយទៀតណាអរគុណ